អង្គភិសង្សាត្រូវបានកើឡើងស្ទើរគ្រប់ទីកន្លែងហើយបរិសុទ្ធជនល្មើសភាគច្រើនអាយុកាន់តែក្មេងទៅក្មេងទៅនៅក្នុងឆ្នាំ2013ស្ត្រី 25%ទទួលរងអង្គភិសង្សាតាមរយៈការរំលោភផ្លូវភេទនិងរាងកាយដើម្បីបញ្ឈប់អង្គភិសង្សាបរិសុទ្ធល្អគួរតែចេះចែករំលែកការងារផ្ទះដោះស្រាយបញ្ហានិងការសម្រេចចិត្តរួមគ្នាជាមួយស្ត្រីជាគំរូល្អនិងយកចិត្តទុកដាក់ស្មើគ្នារវាងបរិសុទ្ធនិងស្ត្រី នេះជាការលើកឡើងរបស់លោកជំទាវវិជ្ជបណ្ឌិតអង្គកន្ថាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីក្នុងវេទិកាស្ដីពីយេនឌ័រដែលមានការចូលរួមរបស់និស្សិតមកពីសាកលវិទ្យាល័យរដ្ឋចំនួន4រួមមានកសិកម្មប្រៃលៀបតិចណូសាកលវិទ្យាល័យភូមិន្ទភ្នំពេញនិងសាលាច្បាប់បឹងត្របែកដើម្បីប្រគួតប្រជែងតស៊ូមតិលើប្រធានបទទប់ស្កាត់អំពើហិង្សាលើស្ត្រីនិងក្មេងស្រី រៀបចំធ្វើឡើងនៅទូរទស្សន៍ជាតិតទៅក៏នៅព្រឹកថ្ងៃទី12មិថុនានេះអាយដាមហ៊ុនមនីសមាជិកសភាវ័យក្មេងក្នុងពិធីនេះក៏បានសម្ដែងការយល់ឃើញយ៉ាងដូចនេះថាខ្ញុំគិតថាវាមានកត្តាច្រើនដែលធ្វើឲ្យបរោះមិនថាវ័យចំណាស់ឬក៏វ័យយុវវ័យទេដែលប្រព្រឹត្តនៅអំពើហិង្សាក៏ប៉ុន្តែអ្វីៗដែលយើងគួរតែពិចារណាគឺយកពិចារណាទៅលើវិធានការធ្វើយ៉ាងណាឲ្យយើងទប់ស្កាត់ ហើយនឹងយើងអាចកាត់បន្ថយនៃអំពើហិង្សាដែលប្រព្រឹត្តឡើងដោយភាគច្រើនជាបុរសទៅលើស្ត្រីមិនថាវ័យណានោះទេដែលក្នុងនោះខ្ញុំគិតថាវេទិកាដេញដោលពិភាក្សាដែលឲ្យយុវជនយើងចូលរួមចំណែកហើយពិភាក្សាលើសមភាពជេនឌ័រក៏ដូចជាអំពើហិង្សាលើស្ត្រីនេះគឺជាវេទិកាមួយដ៏សំខាន់ក្នុងការអប់រំដល់យុវជនជាបុរសដែលជាអ្នកវ័យក្មេងឲ្យយល់ដឹងថាតើអំពើហិង្សាលើស្ត្រីគឺជាការរំលោភសិទ្ធិ ហើយក្នុងនោះគឺខ្លួនអ្វីដែលជាវិធីសាស្ត្រក្នុងការដំណោះស្រាយនោះគឺចេញមកពីខ្លួនឯងគឺអ្វីៗទាំងអស់ឲ្យដើម្បីយើងអាចឈានចូលទៅដល់ឈានទៅដល់នៃការផ្លាស់ប្ដូរនៃអាយ៉ាបតគឺវាចេញមកពីខ្លួនឯងសិនព្រោះថាយើងមិនអាចទៅផ្សព្វផ្សាយទៅអប់រំអ្នកដទៃពេលដែលយើងមិនទាន់យល់ពីចំណុចនោះទេមិនថាយើងជាតំណាងរាស្ត្រមិនថាជារាជរដ្ឋាភិបាលសង្គមស៊ីវិលអង្គការក្រៅរដ្ឋាភិបាលទេ ក៏ប៉ុន្តែដកទួលនីតិចេញទាំងអស់គឺយើងសិតតែជាបរោះដែលជាប្តីជាកូនប្រុសជាបងប្រុសជាប្អូនប្រុសដែលយើងអាចមានភរិយាមានលោកយាយមានបងស្រីមានប្អូនស្រីហើយមានដល់កូនស្រីទៅទៀតអញ្ចឹងអ្វីៗក៏ដោយគឺយើងត្រូវដឹងថាអំពើហិង្សាលើស្ត្រីគឺចេញមកពីយើងខ្លួនឯងដែលយើងត្រូវយល់ដឹងហើយវាចេញមកពីខ្លួនឯងក្នុងការអនុវត្តធ្វើយ៉ាងណាកុំប្រព្រឹត្តខ្លួនឯងហើយចេញពីនឹងតាមទៀតយើងដើរទួលនីតិដ៏សំខាន់ក្នុងការផ្សព្វផ